បាទជំរាបសួរបងប្អូនបងបាទសុខសប្បាយបងបាទសុខបាទសុខខ្លាំងឯងសុខតិចសុខមកមកបាទបើសិនមានឃើញបងប្អូនយើងគាត់ខមមិនសួរច្រើនបាទព្រោះអត់ឲ្យឃើញបងវាយគុណខ្មែរបាទបាទរយៈមិនជាប់ទៅហាន់ណាបងខ្ញុំមកជាប់ទៅហាត់នៅក្រៅនៅក្បែររុស្ស៊ីទៅអត់បានវាយគុណខ្មែរវិលទៅជាសកលបងបាទចុះឥឡូវឃើញដល់ក្លឹបចាស់មកបានណាថ្ងៃបងមកបានមួយសប្តាហ៍ជាងហើយឡើយបាទមកនេះមកមិនបងមកហាត់វាយបងមកហាត់វាយបាទហើយបែបអីមកនេះអត់ដឹងទេបងតែគ្រូក៏ចាប់ឲ្យវាយថ្ងៃទី2អាយ៉ាបានវាយហើយបាទបើថាដឹងថាវាយបែបអីបាទបាទអត់មិនសួរគ្រូចាំងាយចាំងសួរគ្រូគាត់ចិត្តចង់វាយអីមកនេះខ្ញុំអីក៏បានដែរមួយវាយក៏បាន5ទឹកក៏បាន3ទឹកក៏បានគីឡូប៉ុន្មានកូនបងខ្ញុំឥឡូវ73 73បាទហើយគីឡូប៉ុន្មានបើវាយ67 67អូចម្រក់ច្រើនណាស់កូនបាទបាទគីឡូយើងអញ្ចឹងពីដើមមកមិនគីឡូពីមុនអត់ទេពីមុនតែ71តែខ្ញុំទៅទៀតមួយខែឡើងបាទអាចថាតម្រក់មកវិញបានតែ67បានបាទបាទអូខេបងមួយវិញទៀតមករយៈមុនក៏លបីបងខ្លាំងបាទទោះបីយើងចាញ់សែនឆៃក៏តែយើងគូបានល្អវៃដែលគូសន្លប់នៅឆៃវៃបាទការបដិញ្ញាចិត្តមកម្ដងនេះគិតថាចង់សម្រួលទៅផ្នែកណាសម្រួលយ៉ាជង្គង់កែងហើយមិនគិតហ៎បាទអត់ទេវិញ្ញាសាដែលយើងចង់វៃយើងចង់យើងទៅសកលវិញ MMA ឬក៏គុនខ្មែរបងនេះចង់ទៅតែគុនខ្មែរហ្នឹងបងបាទចង់ទៅម៉ានច្រកវិញគុនខ្មែរ MMA បងបាទពីរច្រកបាទបាទអូខេអីមិនដែរមើលទៅបន្ទាប់ពីត្រឡប់មកវាយជនខ្មែរវិញពូបងខានវាយយូរហើយតាំងពីវាយនៅថៃវាយបាទវានិយាយទៅកាំងយើងបានតែដៃរៀងកាំងជើងកាំងកែងបាទហើយលោកគ្រូចាប់ឲ្យហើយនឹងជួបខាងណាមើលទៅអត់ដឹងអត់ដឹងបាទបាទដឹងតែវាយបាទងាត់ឯងនៅភូមិគុំខាងណាខ្ញុំនៅភូមិបោះកលាញ់ឃុំជ្រាវស្រុកសៀមរាបខេត្តសៀមរាបសៀមរាបណាសៀមរាបហើយអត់និយាយទៅខ្ញុំមកអំពេញទៅកាច់និយាយតាមគេបាទដើរតិចតិចទេបាទបាទអេការសម្ភ័យនៅថៃវៃឃើញជ្រៀងលេងមួយបោះទៅខោបាទមិនបងការយើងទៅថៃវៃហ្នឹងគិតបន្តឥឡូវនេះមិនដែរចំណាប់អារម្មណ៍របស់យើងគិតថាមានឱកាសចង់ទៅម្ដងទៀតទេឬយ៉ាងម៉េចដែរបើសិនជាមានឱកាសខ្ញុំចង់ទៅម្ដងទៀតបងបាទអូខេកូនណាអញ្ចឹងបងប្អូនដែរសួរហ៊ុនកងតាណាថ្ងៃទី2បាទមកវិញហើយអពោះណាកូនអូខេនៅថៅណាតិចមកវាយទៅបើបានមកវាយអែមបាទមានអីនិយាយទៅកាន់បងប្អូនយើងសម្រាប់ការប្រកួតនៅថ្ងៃទី2ខែ7បាទខ្ញុំប្រាំញ៉ាទៅពងមកបងប្អូនថាខ្ញុំនឹងធ្វើអស់លទ្ធភាពទោះបីជាលទ្ធផលយ៉ាងណាក៏ធ្វើអស់លទ្ធភាពមិនឲ្យដឹងទៅដល់នឹងអវ័យឯងមិនឲ្យពងម៉ែបងប្អូនខំណងបាទបាទអូខេគីឡូ67 welcome back បាទហុងកងណាហុងកងអរគុណច្រើនបងអរគុណ